ថ្ងៃនេះបងពិតជាសប្បាយចិត្តណាស់ជាសង្សារនឹងគ្នាយូរហើយទើបតែបានណាត់ជួបគ្នាញ៉ាំអីពេលល្ងាចបានម្ដងអូនក៏សប្បាយចិត្តដែរដែលបានជួបបងសីហាញ៉ាំអាហារពេលល្ងាចជាមួយគ្នាបងគិតថាពេលដែលយើងញ៉ាំអាហារពេលល្ងាចរួចយើងនាំគ្នាទៅមើលកុនរឿងកូនជ្រូកទាំង3ចាស់បងសីហាមានអីល្អតាអូនជាខានមើលរឿងកុនយូរដែរហើយបន្ទាប់ពីមើលកុនរួចបងនឹងនាំអូនទៅទិញខោអាវនិងស្បែកជើងដើម្បីទុកជាអនុស្សាវរីយ៍សម្រាប់ថ្ងៃដែលយើងបានចេញមកញ៉ាំអីជាមួយគ្នាអរគុណបងសីហាហើយដែលបានទិញខោអាវកាបូបឲ្យអូនអូនពិតជាស្រឡាញ់បងណាស់បងសីហា baby cute cute របស់អូនណប់ចិត្ត។